បាទសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទវិចិត្រទាំងអស់ជាទីមេត្រីឥឡូវនេះខ្ញុំមកដល់បាទសំណង់ទឹកថ្មីបាទសាជាថ្មីម្ដងទៀតហើយកន្លែងគឺកន្លែងព្រំផ្ទាល់ខាងឃុំបាទរហ័សទឹកនិងឃុំចំណោមអញ្ចឹងសំណង់ទឹកនៅទីតាំងនេះគឺទឹកគឺរៀងនឹងទេបងប្អូននៅថ្ងៃទី3ខែសីហាឆ្នាំ2024នេះហើយក៏បងប្អូនយើងក៏បានកាយដីបងប្អូនកាយដីទប់បាទកុំឲ្យទឹកហូរកាត់សំណង់ហើយបងប្អូននេះហូរកាត់ផ្លូវបងប្អូនបាទគឺជុំបងប្អូនបានជួយឲ្យស្កាគេមកខ្វេះបងប្អូនខ្វេះកាយរហូតដល់បាទរហូតដល់ខាងនោះដល់ខាងឃុំរហ័សទឹកខាងចកហើយណាបងប្អូនបាទចឹងដោយសារទឹកឡើងមកក្រើតប៉ុន្តែនៅក្នុងថ្ងៃនេះរៀងស្រកបន្តិចហ្នឹងបងប្អូនរៀងស្រកបន្តិចហើយបាទអញ្ចឹងក៏បងប្អូនយើងរៀងធូរទីបងប្អូនប៉ុន្តែខ្ញុំមើលតាមអាកណ្ដុះទៀតអត់ឃើញអត់ស្រកផងបងប្អូនបាទឃើញតាកណ្ដុះនេះអត់ឃើញស្រកទេនោះគាត់ថារៀងស្រករៀងនឹងតែរៀងហូរខ្លាំងទឹកហូរខ្លាំងដោយសារខាងក្រោមចាប់ដើមស្រងទៅហ្នឹងបងប្អូនបាទអញ្ចឹងខ្ញុំនឹងថតទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់ទស្សនានៅទីតាំងនេះនៅក្នុងថ្ងៃទី2ទី3ខែបាទសីហាឆ្នាំ2024អញ្ចឹងឡើយនេះក៏មានអ្នកលក់ហើយពីមុនខ្ញុំមកអត់ទាន់មានអ្នកលក់ទេបាទអញ្ចឹងខ្ញុំដើរទៅរកទិញស្អីផឹកសិនហើយមានស្មាច់មានអីទេណាបងប្អូនថាមានស្មាច់មានអីឡើយគឺមានស្មាច់លើកន្លែងចិត្តព្រែកចំណោមទៀតបាទនេះមានស្មាច់មានអីស្រាប់ជីដែរបាទនោះស្មាច់មកបាទមានអ្នកលក់ភេសជ្ជៈលក់អីទៅបងប្អូនហើយនេះកន្លានអេស្កាដើម្បីយកមកកាយដឹកអេស្កាយកមកកាយដីបិទហ្នឹងខាងណាស្រូវគឺអត់បញ្ហាបងប្អូនអញ្ចឹងបើអត់ភ្លៀងគឺអាចជាស្រកបងប្អូនទឹកនេះណាបាទបើអត់ភ្លៀងគឺស្រកហើយបាទឥឡូវយើងទីផឹកសិនទីផឹកទីសិនបងប្អូនហើយខ្ញុំធ្វើដំណើរទៅមុខទៀតបងប្អូនហើយជួនក៏បានកាយដីបិទអស់ហើយបងប្អូនការពារទឹកចំនួនហូរកាត់ផ្លូវចូលវាស្រែអញ្ចឹងគេបានកាយបិទអស់ហើយខាងនោះទាំងខាងបាទទាំងខាងឆ្វេងខាងស្ដាំបងប្អូនកាយដីបិទអស់ហើយអញ្ចឹងអត់បញ្ហាទេបងប្អូនមានវើកដែរណាផឹកវើកផឹកអីអត់គឺតែមួយគេផឹកផងចំអត់មានរីទេម៉ានតែទៅមុខតិចចុះជីទៅផ្លូវថ្មីសិនទេទឹកមិនភ្លៀងចិត្តអីទេទៅផ្លូវហួសផុតឡើងផ្លូវបាក់ហ្នឹងបាទបងប្អូនទស្សនាតាមផ្លូវបងប្អូនបាទនេះទឹកខាងក្រោមព្រៃបងប្អូនខាងក្រោមសំណង់បងប្អូនទឹកខាងក្រោមសំណង់វាហូរខ្លាំងហើយមានស្មាច់មានអីគេជីទៀតឥឡូវធ្វើដំណើរទៅគឺយើងទស្សនាទៅភាពតាមដងផ្លូវតែផ្លូវនេះគឺផ្លូវគេកាយនេះបងប្អូនកាយបិទការពារកុំឲ្យទឹកនេះណាបាទទឹកហូរកាត់ផ្លូវគេហ្នឹងហ
កាត់ផ្លូវចូលស្រែជាពិសេសគឺចូលស្រែបងប្អូនបាទគឺគេជួលអិសកាមកកាយដើម្បីទប់ស្កាត់បាទអត់ហូរទេបាទអត់កាយទឹកលិចទេបាទបងប្អូននេះបាទត្រលិចបាត់ហើយបាទត្រលិចទាំងអស់មកវាទេត្រលិចទាំងអស់បាទហើយប្រេះហ្នឹងមកប្រេះកដាលទេអត់បាទផ្លូវនេះប្រេះកដាលបាក់ស្រុតចំកដាលទាំងអស់តែម្ដងបងប្អូនដោយសារការគាត់បែរទៅការធ្វើហ្នឹងហើយជាទឹកអត់មានណាតែពេលទឹកមានមកគឺប្រេះហើយហើយគេបិទទាំងសងខាងតែម្ដងទំនប់បងប្អូនបិទទាំងសងខាងបាទជិះខ្ញុំជិះទៅនេះគឺទៅរៀងផ្លូវពិបាកតិចទេបងប្អូនដោយសារផ្លូវនេះគេកាយមានភ្លៀងធ្លាក់មានអីផងវាអាចនឹងពិបាកហើយនៅប្រហែលថ្ងៃនេះនៅម្ដងនេះគឺអត់មានភ្លៀងធ្លាក់ទេបាទមានភ្លៀងធ្លាក់ទេ4ថ្ងៃទាំងថ្ងៃនេះទេបងប្អូនដែលភ្លៀងអត់មានធ្លាក់មកចឹងទឹករៀងធូរស្រាលតិចខាងលើឬថាស្រកហើយបងប្អូនស្រកច្រើនមែនទេខាងលើបាទគឺស្រកដោយសារអត់មានភ្លៀងធ្លាក់អញ្ចឹងណាបាទលោកនេះក៏មានស្មាច់មានអីជីសម្រាប់រោត្រីដឹកជីដឹកអីដោយសារដឹកជីដឹកអីគឺកន្លែងគឺជាអត់កើតទេបងប្អូនគឺជីគួយយន់អីក៏គឺថាខាងមុខផ្លូវតូចដាច់បងប្អូនផ្លូវតូចដាច់ហើយបងប្អូនជួយគាត់មកបិទទៅញឹកដែរហ្នឹងបាទមកទប់បាទមកด้วยกันតែបាទបិទកាន់តែខ្ពស់ទៅព្រោះដោយសារវាទៀបផ្លូវនេះគឺទៀបទៅបងប្អូនទឹកវាហូរទឹកវាយើងថាធ្វើសម្រាប់ទឹកហូរចុះមកអញ្ចឹងទឹកនេះគឺហូរទៅដល់ខាងក្រុងសិរីសភ័ណ្ឌបាទខេត្តបន្ទាយមានជ័យគឺទៅខាងស្ពានទឹកថ្លាចេញទៅដល់ស្ពានទឹកថ្លាអញ្ចឹងខ្ញុំនឹងទៅផ្ដិតយកទស្សនភាពនៅខាងក្រុងសិរីសភ័ណ្ឌគឺខាងស្ពានទឹកថ្លាខាងប្រហូតណាខាងប្រហូតចែកជូនដល់បងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតនៅវីដេអូក្រោយៗបាទលោកខ្ញុំថតដំណើរធ្វើដំណើរពោះទៅថតជូនដល់បងប្អូនមើលសិនថាទៅមុខឬទៅកើតឬមិនកើតខ្ញុំអត់ដឹងទេបងប្អូនមិនខ្ញុំបកក្រោយវិញហើយបាទខ្ញុំថាករងតែចេញទៅផ្លូវហ្នឹងគឺទៅដល់ចកភូមិចកឃុំប្រហាត់ទឹកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យហើយនៅទីតាំងនៅខ្ញុំកំពុងតែជិះនេះគឺដល់លើទឹកដីនៅខាងបាទឃុំប្រហាត់ទឹកហើយឃុំចំណោមមកឃុំចំណោមខ្ញុំឃុំប្រហាត់ទឹកបាទឃុំចំណោមស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យហើយមើលស្រែស្រោបងប្អូនយើងគឺល្អមែនទែនអត់មានជាបញ្ហាអីទេដល់អត់អីទេបងប្អូនកុំឲ្យតែព្រៀងមកឲ្យថែមទៀតអាហ្នឹងអាចថាវាអាចបាក់ទំនប់នេះឬក៏អាចនឹងអាចថាវាខូចទឹកឡើងមកពីលើបងប្អូនទឹកឡើងមកពីលើហូរហែទៅអាចនឹងបាទគឺលិចតែម្ដងបាទឥឡូវខ្ញុំមកដល់នេះគឺកន្លែងនេះទឹកហូរបងប្អូនបាទកាយបិទទៅត្រូវទឹកហូរគឺហូរកាត់វឹងទេបងប្អូនតែថាគេកាយបិទហើយកាយបិទទឹកបានជាប់ហើយបាទតែបើទឹកមកខ្លាំងគឺមិនអាចជាប់ទេបងប្អូនព្រោះទឹកវាមានមកតែមួយច្រកហ្នឹងបងប្អូនគឺអាចមកពីច្រកផ្សេងបែកវាលបែកអីមកពីលើមករកវិធីទប់ស្កាត់អត់ជាប់ទេបងប្អូនបានត្រង់ទៅមុខនោះខ្ញុំដឹងថាទៅបានឬមិនបានហ្នឹងបងប្អូនពេលខ្ញុំថតទៅទៀតតាមផ្លូវបណ្ដាបងប្អូនមើលអញ្ចឹងអញ្ចឹងទស្សនភាពដែលខ្ញុំកំពុងតែថតបង្ហាញបងប្អូនទស្សនានេះគឺនៅថ្ងៃទី3ខែសីហាឆ្នាំ2024បាទផ្លូវទៅខាងភូមិបន្លាយក្តាន់ទៅខាងបន្លាយក្តាន់ទៅអីបានតែផ្លូវនេះពិបាកបងប្អូនចឹងខ្ញុំចង់ធ្វើដំណើរទៅខាងចកបាទប៉ុន្តែនឹងថាទៅបានឬមិនបានទេបងប្អូនដោយសារចាប់ដើមពិបាកទៅហើយអូឡូតអស់កន្លែងផ្លូវពិបាកបងប្អូនមិនដឹងជាទៅរួចឬមិនរួចទេ
បាទឥឡូវខ្ញុំចង់ដើរទៅមើលតិចបងប្អូនបងប្អូនឥឡូវខ្ញុំទៅនោះអត់រួចទេបងប្អូនបាទគឺបកអស់វិញណាបងប្អូនមកហួសសំណង់បាច់វិញហើយថាទៅខាងនោះគឺតែរួចទេឥឡូវយើងមើលទៅតាមផ្លូវបន្តិចបងប្អូនបាទគឺផ្លូវចេញមកវិញក៏មិនបានបិទហើយបងប្អូនខាងលើសំណង់ណាបាទគេបានកាយដីបិទហើយចឹងខ្ញុំមកជិះថតទស្សនវិជ្ជាតាមផ្លូវឲ្យបងប្អូនអស់គ្នាបានទស្សនាទស្សនវិជ្ជានៅខាងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបងប្អូននេះបាទគឺស្ថិតក្នុងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបងប្អូនគេបានកាយនេះដោយខុសត្រូវដោយទាំងអីមកហើយបាទកាយដីបិទខ្មោចទឹកវាហូរកាត់ណាបងប្អូនការពារខ្លាចទឹកលិចទឹកអីចឹងណាបាទជិះខ្ញុំនឹងតតម្ដិតខាងមុខគេតែជូនដល់បងប្អូនទាំងអស់គ្នាទស្សនាបាទបាទឥឡូវខ្ញុំដល់ហួសកន្លែងគេកាយបងប្អូនកន្លែងគេអត់ដល់កាយគេពងតកាយមកដល់បដាហើយអញ្ចឹងទឹកនេះអាចនឹងស្រកទៅវិញក្នុងពេលឆាប់នេះបងប្អូនភាសាបាទគឺទឹកខាងលើស្រកហើយបងប្អូនអត់មានភ្លៀងពីពេលថ្ងៃក៏អត់មានភ្លៀងធ្លាក់ទេអញ្ចឹងទឹកអាចស្រកទៅវិញនៅក្នុងពេលឆាប់នេះក៏ថាបានឬក៏អាចឡើងវិញក៏ថាបានហ្នឹងបងប្អូនយើងអត់ដល់កាក់ស្មានត្រូវទេព្រោះមេឃនៅខែនេះគឺខែវស្សាបងគឺពេលភ្លៀងធ្លាក់ជារឿងធម្មតាហើយបាទអាចលេចនៅក្នុងខែ9ខែ10ទៀតបងប្អូនព្រោះទឹកនេះទឹកមកដំបូងបងប្អូនខ្វះទៅពេលមកលេចបណ្ដោយនេះបងឡើយឃើញអត់នេះទឹកឡើងលេចព្រៀបមកឡើយនេះក៏ទឹកលេចវាស្រែអស់តែម្ដងបងហៅថាកន្លែងហៅថាសំណង់តាទូចហ្នឹងបងប្អូននឹងថតឲ្យបងប្អូនមើលនៅវីដេអូមុនហ្នឹងបាទគឺសំណង់តាទូចគឺលេចព្រាបអស់ហើយបងប្អូនបាទនេះឆ្លងខាងនោះគឺផ្លូវដែរបើអញ្ចឹងគឺទឹកវាស្មើគ្នាហើយអញ្ចឹងគេនឹងបិទនោះគេកំពុងដាក់ស្កាកាយបិទកាយបិទទំនប់ទឹកអស់ជុំវិញហ្នឹងគេនឹងបូមទឹកចេញពីស្រែបងប្អូនរំដោះទឹកចេញពីស្រែហើយគេនឹងឲ្យស្រូវបានលូតលាស់វិញណាព្រោះទៅតែបានលេចបាន2 3ថ្ងៃបង3ថ្ងៃចឹងគេអាចនឹងបូមទឹកត្រូវលូតលាស់ល្អជាងមុនទេសូមបងប្អូនបាទពេលនេះទឹកមកព្រៀបបាទទឹកហូរវាខ្លាំងដែរបងប្អូនត្រង់ចំណុចនេះយ៉ាងគេថាស្ដាំទឹកខ្ទមទុកសម្រាប់រោត្រីរោអីណាខ្ញុំធ្វើដំណើរចេញមកពីខាងសំណង់ថ្មីហ្នឹងគឺសំណង់រមត្តលខាងបាទឃុំរហ័សទឹកអត់ឃុំចំណោមបងប្អូនឃុំចំណោមហ្នឹងអត់បាត់ត្រូវហើយឃុំចំណោមឃុំរហ័សទឹកបងប្អូនបាទគឺរមត្តលហ្នឹងឥឡូវខ្ញុំមកដល់ហើយគឺដល់សំណង់ទឹកវិញហ្នឹងបងប្អូនសំណង់គេហៅសំណង់បាទចំណោមព្រៃចំណោមសំណង់ព្រៃចំណោមចាប់ពីម៉ោង 3 4 ហើយពេលរសៀលចាប់ដើមមានគេមកលេងគេមកមើលគួយលេងគង់ទេសភាពមើលទឹកមើលអីហើយតិចគេតិចអីមកហូបនៅជួរមាត់នេះអីបងប្អូនមាត់ព្រែកឯងបាទអញ្ចឹងបងប្អូនដែលមកហូបអីតិចមកហូបអញ្ចឹងក៏ចោលសម្រាមបងប្អូនចោលសម្រាមចោលថងត្រអីទៅទុកកន្លែងណាមកកណ្ដប់អីចឹងណាបាទព្រោះភាគច្រើនឃើញបងប្អូនយើងគាត់ហូបហើយគាត់ចោលវិញដែរព្រោះគេពងគេទៅតែសម្អាតថ្មីដែរបងប្អូនឃើញអត់ទាន់មានសម្រាមទេបាទអត់ទាន់មានសម្រាមទេឃើញកាលមកគេអត់ទាន់មានទឹកគេកាត់គេមកកាត់ស្មៅក៏ដីតែពេលនេះដល់គេបានកាត់រួចហើយបាទគេបានកាត់រួចតែទឹកមកដល់បងប្អូនបាទនោះគឺមានបងប្អូនយើងក៏ដាក់មងមិនដែរក្នុងទឹកដែរដឹងថាបានឬមិនបានទេបងប្អូនមានត្រីបងប្អូនទេអត់មានត្រី
នេះបងមានតែមីគាត់លាងចានអីនៅតែម្ដងទឹកមកដល់មុខទេហើយបងប្អូនជួយនៅទឹកតែព្រៀបដល់បងប្អូនទឹកវាស្រង់ទៅលើប៉ុន្តែថ្ងៃនេះរៀងស្រកហើយបងប្អូនរៀងស្រកបានខ្លះហើយវាមិនបានច្រើនក៏បានខ្លះដែរបងប្អូនខាងភ្លៀង3 4ថ្ងៃបងប្អូនថា4ថ្ងៃហើយ4ថ្ងៃទៅធ្វើទឹកស្រកហើយបាទស្រករៀងច្រើនផងដែរនៅខាងលើនៅខាងក្រោមបន្តស្រកខ្លាំងទេបងប្អូនបាទនេះខ្ញុំថតទស្សនភាពជាច្រើនកន្លែងទៀតតែជូនដល់បងប្អូនអស់នៅទស្សនានៅថ្ងៃទី3នេះបងប្អូនជិតដើមខែបាទដើមខែហើយខែថ្មីខែ8បាទខែសីហាជិតដើមខែយើងទឹកមកប៉ុណ្ណេះបាទបងប្អូនបាទកាលចុងខែ7ហ្នឹងទឹកចាប់ដើមមកតែម្ដងបាទលោកពូនេះក៏ចាំដេកចាំទឹកកន្លែងនេះមុខផ្ទះខាងមុខនេះដេកចាំទឹកពេលថាបាន2 3ថ្ងៃបងទឹកមកលិចយកបណ្ដោយបាទត្រីអត់មានដដែលបាទនេះផ្ទះអ្នករត្រីហ្នឹងបងដេកចាំទៅវិញហ៎បាយល្មមបាទเราខ្ញុំមកដល់ផ្ទះបងប្អូនជឿតែដេកចាំរោត្រីហើយបាទអស់គាត់ធ្វើរោតុកដើម្បីទុកបាទទុកឆ្អើរត្រីអញ្ចឹងបងប្អូនកុំភ្លេចត្រៀមលុយទិញទុកត្រីឆ្អើរបាទឥឡូវខ្ញុំមកដល់ព្រែកវិញហើយបងប្អូនបាទអញ្ចឹងបងប្អូនកុំភ្លេចរងចាំតាមដានទស្សនាវីដេអូខ្ញុំនៅវីដេអូក្រោយជាបន្តទៀតបាទជម្រាបខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា